ហើយអឺខ្ញុំតំណាងឲ្យ RCC យើងនេះហើយសូមអរគុណដែលបងប្អូនចំណាយពេលវេលាដ៏មានតម្លៃដើម្បីមកចូលរួមជាមួយនឹងពួកយើងខ្ញុំនៅក្នុងថ្ងៃនេះដែលជាបុណ្យខ្មែររបស់យើងចូលឆ្នាំខ្មែរនេះជាលើកទី1ខ្ញុំសូមជម្រាបម្ដងទៀតនេះជាលើកទី1ខ្ញុំមិនដែលធ្វើទេខ្ញុំយកព្រះវិហារខ្ញុំសូមច្បាប់គេខ្ញុំសូមធ្វើតែមិនមែនជាលើកទី1ទេយើងនឹងមានម្ដងហើយនិងម្ដងទៀតហើយយើងនឹងមានកម្មវិធីជាច្រើនរាល់តែថ្ងៃសៅរ៍យើងចាប់ផ្ដើមពីម៉ោង10រហូតដល់ម៉ោង6ល្ងាចប៉ុន្តែខ្ញុំចង់ទុកឲ្យអ្នកនាំមុខគាត់នឹងប្រាប់ពីបងប្អូនអំពីកម្មវិធីរបស់យើង ប្រាប់តខ្លួននឹងដប់ពិសោធន៍នឹងផែនការនៃជីវិតដែលពេញបរិបូរណ៍ប៉ុន្តែដោយការរឹងជជែកតាមបំណងអាត្មានិយមពួកគេក៏បានប្រព្រឹត្តតាមតែចិត្តរបស់ខ្លួនដូច្នេះទំនាក់ទំនងរបស់ពួកគេជាមួយនឹងព្រះក៏ត្រូវបានកាត់ផ្តាច់បំណងអាត្មានិយមនេះគឺត្រូវបានបាននេះឯងបង្កើតឲ្យមានជ្រោះដ៏ជ្រៅមួយដែលកំពុងតែកាត់ផ្តាច់មនុស្សយើងចេញពីព្រះអង្គមនុស្សខំប្រឹងជានិច្ចដើម្បីចូលរកព្រះព្រះទ្រង់បានដាក់ស្ពានឆ្លងជ្រោះដ៏ជ្រៅដែលកាត់ផ្តាច់យើងចេញពីព្រះអង្គ គឺដោយចាត់ព្រះជាបុត្រាទ្រង់ព្រះនាមព្រះយេស៊ូវគ្រីស្ទឲ្យយាងមកដើម្បីសគត់នៅលើឈើឆ្កាងជំនួសអំពើបាបយើងរាល់គ្នាបីថ្ងៃក្រោយមកព្រះយេស៊ូវគ្រីស្ទបានរស់ពីសគត់ឡើងវិញ Okay, let's go. ជួបគ្នាហើយច្រៀងសួរស្ដីយើងជួបជុំគ្នាហើយជួបជាគ្រួសារមេឃមិនខែអត់បានថ្ងៃពីមកតាបីមិនណាខ្លាចឆ្លើយ យើងជឿអត្ថន័យ ផងព្រៃតែជាផងព្រៃផងពេលស្នេហាតែជាផងព្រៃផងពេលស្នេហា ព្រះបិតាកូនសូមអរព្រគុណព្រះអង្គសម្រាប់អាហារថ្ងៃនេះដែលព្រះអង្គបានប្រទានមកឲ្យសូមឲ្យអាហារហ្នឹងជាថ្នាំសម្រាប់រូបកាយរបស់កូនពេលកូនទទួលទានឲ្យថាព្យាបាលនៅក្នុងខ្លួនឲ្យឲ្យជួយឲ្យកូនមានអំណរជាមួយគ្នាដែរកូនសូមអរព្រគុណសម្រាប់អាហារដែលកូននឹងទទួលជាមួយគ្នាកូនសូមនៅក្នុងព្រះនាមដែលមានព្រះចេស្តាដែលជាព្រះយេស៊ូវគ្រីស្ទអេមែន។